ស្ទើរមិនគួរឲ្យជឿត្រឹមរយៈពេល3ថ្ងៃប៉ុណ្ណោះធនធានកីឡាករខ្មែរថៃ2រូបបានបាត់បង់ជីវិតដោយហេតុផលស្រដៀងគ្នាមិនត្រឹមតែប៉ុណ្ណោះអ្នកទាំងពីរក៏ធ្លាប់ប្រកួតនៅសង្វៀនតែមួយកាន់តែចាប់អារម្មណ៍នោះគឺអ្នកទាំងពីររបួសនៅក្នុងទឹកតែមួយនាទីតែមួយបាទប្រិយមិត្តឥឡូវនេះខ្ញុំបាទសូមអាប់ដេតព័ត៌មានជូនបងប្អូនបន្តិចជុំវិញការស្លាប់របស់កីឡាករទាំងពីរពិសេសគឺកីឡាករថៃបាទដោយសារតែកីឡាករខ្មែរខ្ញុំបាទបានចេញជាព័ត៌មានចែកជូនបងប្អូនរួចហើយដោយឡែកបាទសម្រាប់កីឡាករថៃបានភេទបាទមុននេះបន្តិចគឺយើងទទួលបានព័ត៌មានជាក់លាក់ហើយគឺបាទគាត់បានបាត់បង់ជីវិតហើយបាទអញ្ចឹងសម្រាប់ខ្ញុំបាទមានតែចូលរួមសោកស្ដាយហើយក្នុងនោះបាទសម្រាប់កីឡាកររ៉ារងបងប្អូនបានដឹងហើយបាទគឺគាត់បានស្លាប់កាលពីថ្ងៃទី16រីឯកីឡាករថៃបាទទើបតែស្លាប់មុននេះទេបាទយើងនិយាយអំពីរ៉ារងនេះបាទស្ថិតនៅក្រោមកាហារការមើលថែយ៉ាងដិតដល់ក៏ដូចជាការយកចិត្តទុកដាក់បំផុតបាទពីសំណាក់ថ្នាក់ដឹកនាំក៏ដូចជាថ្នាក់លើបាទហើយរយៈពេលដែលរ៉ារងគាត់សម្រាប់នៅមន្ទីរពេទ្យនេះគឺបានយូរមែនតើបងប្អូនគឺគាត់របួសតាំងពីថ្ងៃទី2បាទហើយរហូតដល់ថ្ងៃទី16បានគាត់បាត់បង់ជីវិតរីឯកីឡាករថៃប៉ានភេទបាទនេះក៏គាត់ធ្លាប់មកប្រកួតនៅខ្មែរដែរអញ្ចឹងតិចទៀតខ្ញុំនឹងដាក់វីដេអូជូនបងប្អូនទស្សនាការប្រកួតរបស់កីឡាករថៃនេះដែលគាត់មកប្រកួតនៅខ្មែរយើងបាទជាមួយនឹងកីឡាករថៃរ៉េតបាទនៅខាងចុងវីដេអូបាទអ្វីដែលខ្ញុំបានសង្កេតមើលបាទជុំវិញការប្រកួតបាទរបស់កីឡាករប៉ានភេទនេះម្ដងជា2ដងមុននេះខ្ញុំបានមើលវីដេអូម្ដងទៀតបាទជុំវិញការប្រកួតរបស់គាត់ណាគឺចូលមកកែងហើយបាទកីឡាករបារាំងរូបនេះរុញគាត់បន្ថែមបាទបានបោកក្បាលចូលកែងកន្លែងនេះបើសិនជាគាត់ដួលធម្មតាគឺប្រហែលជាអត់អីទេបងប្អូនបាទខ្ញុំមើលវីដេអូ2-3 คลิปផ្សេងគ្នាណាបាទយើងមើលវីដេអូថតខាងក្រោមផងថតខាងលើផងអញ្ចឹងកន្លែងនេះសម្រាប់មច្ឆាកន្លែងខ្លួននេះចូលធ្ងន់បន្ទាប់មកកីឡាករបារាំងនេះគាត់បានរុញបាទរុញម្ដងទៀតធ្វើឲ្យគេហៅថាកម្លាំងបាទកម្លាំងនៃការរុញនេះគឺវាធ្ងន់បាទធ្វើឲ្យគាត់បោកក្បាលនឹងតាពីបានទទួលមរណភាពអញ្ចឹងសម្រាប់ខ្ញុំបានមើលហើយមើលទៀតបាទជុំវិញអ្នកតាពីនេះហាក់បីដូចជាចៃដន្យពេកហើយបងប្អូនបាទទាំងកីឡាករខ្មែរយើងហើយនិងថៃណាបាទគាត់សន្លប់បាទគាត់បានបាទបោះបង់ការប្រកួតនៅទឹកទី5ដូចគ្នាបងប្អូនហើយនេះនាទីបាទគឺខ្វះមួយនាទីបន្តិចបន្តួចដូចគ្នាយើងខុសវិនាទីបន្តិចណាបងប្អូនបាទកន្លែងនេះវាដូចជាចៃដន្យដែរត្រង់ចំណុចនេះខ្ញុំបាទសូមលើកឡើងបន្តិចយើងមិនមែនយកជីវិតគេមកប្រមាថក្នុងវីដេអូទេបងប្អូនប៉ុន្តែវាដូចជាចៃដន្យពេកបាទមួយវិញទៀតកីឡាករថៃនេះក៏ធ្លាប់មកប្រកួតបាទនៅកម្ពុជាយើងនៅសង្វៀនតែមួយដូចរ៉ារងដែរបាទអញ្ចឹងសម្រាប់ការស្លាប់នេះបងប្អូនគិតមើលបាទនៅទឹកទី5ដូចគ្នាបាទហើយរ៉ារងគាត់បោះបង់ការប្រកួតនៅទឹកទី5នៅនាទីទី 1.25 បាទរីឯកីឡាករថៃប៉ានភេទបាទនៅទឹកទី5ដូចគ្នានៅនាទីទី 1.16 បាទយ៉ាងណាមិញគ្មានអ្វីក្រៅពីពាក្យថាសោកស្ដាយទេបងប្អូនបាទចំពោះការបាត់បង់នៅធនធានបាទកីឡាករមិនថាខ្មែរមិនថាថៃបាទខ្ញុំឃើញមានបងប្អូនយើងជាច្រើនគាត់បានចូលខមមិននៅលើវីដេអូដំបូងរបស់ខ្ញុំដែរបាទជុំវិញការដែលខ្ញុំធ្វើវីដេអូព័ត៌មានកីឡាករថៃបាទគាត់បាននិយាយថាខំប្រឹងធ្វើម៉េះបាទគេជាសញ្ជាតិថៃតើហេតុអីក៏ប្រឹងផ្សាយម៉េះបាទតាប៉ិតមូលហេតុមួយដែលខ្ញុំចង់ធ្វើវីដេអូនេះបាទមិនថាខ្មែរមិនថាថៃឬប្រទេសណាទេទីមួយខ្ញុំចង់បង្ហាញអំពីការមិនរើសអើងជាតិសាសន៍បាទទីមួយគឺចំណុចចម្បងរបស់ខ្ញុំទីពីរគឺខ្ញុំចង់ធ្វើវីដេអូមួយនេះដើម្បីផ្សព្វផ្សាយទៅកាន់បាទប្រជាជនខ្មែរយើងពិសេសគឺអ្នកដែលពាក់ព័ន្ធបាទមានទាំងមន្ត្រីសហព័ន្ធបណ្ដាគុនខ្មែរបាទមានទាំងអញ្ញាកតាចៅក្រមពិសេសគឺបាទសហព័ន្ធយើងតែម្ដងឲ្យបានមើលពីគេហៅថាគ្រោះថ្នាក់មួយនេះដើម្បីយើងយកមកសិក្សាយើងយកមកបកការទុកបាទដើម្បីកុំឲ្យវាកើតឡើងចំពោះបាទកីឡាករគុនខ្មែរយើង
បាទអញ្ចឹងសម្រាប់នេះជាវីដេអូនេះជាមូលហេតុដែលខ្ញុំចង់ធ្វើបាទយើងមិនថាយើងធ្វើតែខ្មែររៀងបងប្អូនបាទប្រទេសណាក៏យើងអាចធ្វើបានដែរឲ្យយើងគិតថាធ្វើទៅគឺវាល្អបាទសម្រាប់គុណខ្មែរយើងបាទអញ្ចឹងបងប្អូនអាចចូលទស្សនាបានវីដេអូរបស់កីឡាករថៃដែលប្រកួតចុងក្រោយនៅខ្មែរយើងគឺគាត់ប៉ះកីឡាករថៃរ៉េតបាទហើយសម្រាប់កីឡាកររ៉ារ៉ងថ្ងៃនោះគឺក្រុមការងារយើងអត់បានទៅថតគាត់ទេបាទអញ្ចឹងអត់មានវីដេអូទេប៉ុន្តែបងប្អូនអាច search មើលបានព្រោះក្រុមការងារក៏បានបង្ហោះនៅលើ page ដែរបងប្អូនអាចចូលទៅមើលនៅលើ page បាទតារាគុនខ្មែរបាទអញ្ចឹងសម្រាប់វីដេអូព័ត៌មានមួយនេះគឺចូលរួមសោកស្ដាយបាទទាំងរ៉ារ៉ងហើយនិងទាំងកីឡាករប៉ានភេតផងដែរThank you.
Hey!